บต่อគ្នាថ្ងៃនេះគឺមកស្ដាប់រឿងប៉ិតពីបង្គាទៀតណាហើយក៏រឿងខ្លាចដែរគឺមានជាមួយនឹងខ្យងទឹកត្រីកកងចាបាទជាសួរបងប្អូនគ្នាថ្ងៃនេះខ្ញុំមានរឿងប៉ិតទៀតនៅវត្តខ្ញុំជាក្មេងវត្តក្នុងឆ្នាំ2006អូនចាខ្ញុំមុនណាបងបាទអញ្ចឹងកាលហ្នឹងគេពេលដែលល្ងាចឡើងលោកប្រើឲ្យខ្ញុំហ្នឹងទៅយកសភៅរៀនធឿនៅក្នុងកត់មួយអញ្ចឹងកត់មួយហ្នឹងគេហៅកត់ឈើចាស់អញ្ចឹងកត់ហ្នឹងអត់ដែលមានហ៊ានលោកណាដែលគាត់តសឹងឬក៏កូនសិស្សណាដែលគាត់តសឹងទេតែមិនដឹងថាលោកលបងគាត់យ៉ាងម៉េចគាត់ប្រើខ្ញុំឲ្យទៅយកហើយយើងក៏អត់ដឹងយើងនៅទៅមុននៅវត្តដល់ពេលទៅយកមកនិយាយពីក្រិនដល់ឡើងទៅដល់កត់នឹងភ្លាមញឿដៃញឿជើងទួនដៃទួនជើងរើសផោទៅរឹមតែឃើញទៅពេលព្រឹកឡើងទៀតព្រឹកឡើងគេមិនទៅនេះមានគេមិនលោកគិតចូលពហិសូត្រមួនពេលម៉ោង4នៅខាងភូមិខ្ញុំហ្នឹងម៉ោង4លោកគិតទៅសូត្រពហិលោកចាំភាសាចូលពហិសូត្រមួនណាអញ្ចឹងលោកប្រើអោយទៅយោសភៅនៅក្នុងកត់ហ្នឹងដឹងមិនអត់អូនគ្រាន់តែឡើងយើងខ្លាចទេមិនក៏លោកប្រើតែឯងមិនក៏លោកប្រើតែខ្ញុំឲ្យទៅយោគុណសិស្សដតៃមិនក៏មិនទៅក៏រត់ទៅយោទៀតលោកឲ្យទៀនមួយកាន់ទៀនមួយលួតគ្រាន់តែដល់កត់នោះភ្លឹបលួតទៅក្រឡើងយើងឡើងទៅដល់អាកត់នោះភ្លាមគ្រាន់តែឡើងនោះភ្លាមបងឯងមើលអាទ្វារហ្នឹងវាបិទខ្លួនឯងអូតូមួយពឹងវាបិទអូតូពឹងយើងខ្ញាក់ខែឲ្យយើងវាខ្លាចខ្មោចហ្មងបិទភឹងអាទៀននោះវារលួតឲ្យយប់ត្រោទៀតយប់ម៉ោង4ចុះយើងលឿនឈឹងយើងមើលមិនឃើញមិនដឹងមិនអត់អាទ្វារហ្នឹងគឺវាបិទហើយអាជាងកត់ហ្នឹងវាយពឹងលឺសលេងវាយដូចគេយកដុំថ្មដូចម្ចាស់គេថាយកបូផ្ទះគេធ្វើអីយល់អត់វាយពឹងវាយពីខាងនេះហើយវាយទៅខាងនោះនិយាយរួមឆ្វែលជុំវិញផ្ទះហ្នឹងជុំវិញកត់លោកហ្នឹងហ្មងវាយពឹងនេះអាខាងក្រមក្តារនេះអាខាងក្រមដាយើងនោះបុកពីក្រមទៀតហើយខ្ញុំឡើងញឿដៃញឿជើងទួនដៃទួនជើងស្រែកក៏ស្រែកមិនរួចអីក៏អីមិនរួចលងភ័យរហូតដល់ភ័យខ្លាំងពេកទៅនៅរើអាសភៅនឹងរើមានចាញ់ឯណាប្រឹងសងំយកអាសភៅគ្រប់មុខគ្រប់មើលឲ្យស្ពីចេះរហូតដល់ដេកលក់បាត់ទៅដល់ដេកលក់ព្រឹកឡើងទៅបានលោកទៅរោលោកដែលប្រើយើងហ្នឹងទៅរោឃើញហើយខ្ញុំក៏ដេកព្រឹកឡើងយើងក្មេងហើយយើងងុយដេកទៅយើងខ្លាចផងខ្លះដេកលក់បាត់ទៅព្រឹកឡើងលោកទៅរោហើយលោកប្រាប់ថាកត់ហ្នឹងអត់ដែលមានណាហ៊ានទៅទេណាដោយសារអីអាកត់ហ្នឹងខ្ញុំមើលថាដោយសារអាកត់ហ្នឹងគេធ្វើពីផ្ទះដែលខ្មោចចងកហើយគេរើអាផ្ទះហ្នឹងគេយកទៅធ្វើកត់អញ្ចឹងបានអត់មានណាគេហ៊ានទៅដេកនេះហើយកត់ហ្នឹងនៅដល់ថ្ងៃនេះឯងអត់ទាន់រើទេរឿងហ្នឹងគេចប់តែប៉ុណ្្នឹងដែរអូខេបាទអរគុណបងនេះគឺយើងនិយាយសិតតែរឿងរន្ធត់រឿងភ័យហ្មងនិយាយទាំងយប់ចឹងទៀតណាហើយសំខាន់ថ្ងៃនេះនិយាយឲ្យមានខ្យងមានអីណាមកណីទៀតនេះកាត់យប់ហ្មងបងប្អូនទាំងអស់គ្នាបានមើលម៉ោងប៉ុន្មានខ្យងស្រែតែខ្យងស្រែអូមេឃតិចល្ងិតយប់សលេងចរិតយំអញ្ចឹងគេថាបានជាមួយនឹងខ្យងស្រែទំនោរមែនទេបងប្អូនទាំងអស់គ្នាបងប្អូនចង់ស្ដាប់រឿងអីទៀតពួកគាត់មានរឿងច្រើនណាថ្ងៃណាតនេដាក់មួយរឿងពីរបីរឿងទៀតថ្ងៃដំបូងអត់មានខ្យងទេតែដោយសារថ្ងៃនេះគឺកុំឲ្យអប់សុកមាត់យើងដាក់ជាមួយខ្យងតិចទៅណាបងប្អូនទាំងអស់គ្នាតំណងដល់ហើយឃើញមាត់អ្នកញ៉ាំតំណងដល់ហើយលោកឯងបងប្អូនមើលទឹកជ្រលក់អូយជ្រលក់អែមខ្យងស្រែពិតណាបងប្អូនទាំងអស់គ្នាដាក់មួយបាយកបាយក្តៅក៏ឆ្ងាញ់ដែរញ៉ាំផ្ដើដាក់ផ្ដើអូខេឥឡូវវីដេអូយើងឈានមកដល់ទីបញ្ចប់ហើយតោះអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនារកវីដេអូពួកខ្ញុំនៅមានវីដេអូថ្មីទៀតណាអរគុណច្រើនជម្រាបលាបាយ